អង្គអោព្រះពីរំភើយរំភេផាន់ក្លិនគុណធារូបក្លិនស្រីកាកៃស្ងួនភ្ងាបងចាំចឹងជាក្លិនប្អូនមិញទេអោក្លិនកាកៃមិនដូចអង្គស្រីនិងស្រីអង្គគេរែងតែអបអង្គគុណធវងវិញលេកាកៃមៀងមេក៏អូបអង្គឯងអោក្លិនកាកៃតកាលកលអ្វីពីងដោល្វើយល្វែងដិនដោយអង្គាកាលគ្រារៀមវែងប្រឡោមប្រលែងប្រលឹងប្អូនតន់អោស្ថានសំពលីជាសុខឥតបីឥតបើមានមិនទល់តែបាត់លៀងលៀងដាំបាត់ប្អូនអើយបងគុណបងគិតដល់ស្រីប្រាំង5 2ថ្ងៃ បានក្លិនប្អូនថ្លៃថ្ងៃនេះហេតុអ្វីពីងដោក្លិនខ្លួនប្អូនស្ងួនពីងស័យដោយគេប៉ាន់តីតន់តូចពុំងារទើបជាប់ក្លិនមេក្លិនដិតដោយគេឈ្ងុយឈ្ងប់ម៉ែងមីអមលែងសំស្រីកាកៃកលយានៃនៅកំព្រាត្រមោចម្នាក់ឯងចំណែកគ្រុតកាលបើបានស្ដាប់គុណធនស្រែកច្រៀងក្តែងក្តែងដោយឥតមានរឯងចិត្តសោះនោះក្នុងចិត្តនឹកក្រៅក្រោតយ៉ាងខ្លាំងគិតថាអាដៃនេះច្រៀងជាទំនងសរសើរពីកែវកនិដ្ឋាហើយគិតដូច្នោះហើយខំតែអត់សង្កត់ចិត្តធ្វើហាក់មិនដឹងរឿងអ្វីដើម្បីកុំឲ្យគេដឹងពីសេចក្តីពិតឯគុណធនសោតដឹងដើមគុតក្រោតវែងរិតចាបៃផ្សំសាំសូសៀងចោច្រៀងសដីថាឲ្យសងស្រីកែវកណ្និងថាម្លេះសំនាងនឹកនាងនឹកសន្ធឹកសន្ធៃផ្សាយផ្សាបើបានបងនៅថ្នមពៅឲ្យជាសងប្អូនរងារំងាប់ចិត្តចៅស្ដាយអើយមកប្រាំងប្រន់វមិត្តមៀងពុំបានណែបនៅថ្នាក់ថ្នមថ្នាំងថ្នមផ្ដេកផ្ដិតក្នុងចិត្តចង់ទៅទៀតតាមថ្នមពៅនៅស្ថានសម្ពលីសូម។